បាទសួស្តីបងប្អូនទាំងអស់គ្នាបាទអញ្ចឹងសម្រាប់វីដេអូមួយនេះបាទខ្ញុំនឹងធ្វើការបង្ហាញបាទទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការបង្កើតនៅគណនីវិញបាទដោយខ្លួនឯងបាទហើយនេះគឺជាវីដេអូទី2ហើយដែលខ្ញុំបានធ្វើការបង្ហាញបាទនៅក្នុង channel ថ្មីរបស់ខ្ញុំបាទដោយសារតែមួយរយៈកាលចុងក្រោយនេះគឺមានបងប្អូនជាច្រើនដែលគាត់មានចម្ងល់ថាតើមូលហេតុអីក៏គាត់ធ្វើការចុះឈ្មោះជាមួយនឹងគណនីវិញនេះមិនបានហើយបងប្អូនខ្លះក៏គាត់សួរថាតើមូលហេតុអីបានគាត់ធ្វើការដាក់លេខទូរស័ព្ទហើយគឺមិនទទួលបានលេខកូដមកសោះតែអញ្ចឹងអូខេអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអរគ្នាម្ដងទៀតហើយសម្រាប់គណនីវិញនេះបាទវាគឺជាគណនីមួយដែលល្អមែនតើបាទសម្រាប់បងប្អូនអរគ្នាធ្វើការប្រើជាប្រចាំថ្ងៃនេះបាទដោយសារតែរយៈកាលនេះគឺការរកលុយតាមអនឡាញគឺវាមានការរីកដុះដាលច្រើនមែនតើហើយអញ្ចឹងគឺគណនីវិញនេះគឺវាដើរតួសំខាន់មែនតើបាទសម្រាប់បងប្អូនដែលត្រូវធ្វើការបង្កើតវាមួយដើម្បីផ្ទុកលុយដែលយើងអាចធ្វើការរកបានបាទពីកម្មវិធីផ្សេងដើម្បីយកមកដាក់នៅក្នុងគណនីវិញអូខេអញ្ចឹងបងប្អូនគ្នាបាទអញ្ចឹងបងប្អូនដែលប្រើប្រាស់ទូរស័ព្ទដៃ Android ក៏បាន iOS ក៏បានដែរបងប្អូនគ្នាគ្រាន់តែចូលទៅឃ្លាំងដើម្បីធ្វើការ download មកនៃ app មួយនេះបាទសម្រាប់ iOS គឺបងប្អូនគ្នាចូលទៅក្នុង App Store សម្រាប់ទូរស័ព្ទដៃ Android គឺបងប្អូនគ្នាចូលមកក្នុង Play Store បាទអញ្ចឹងត្រង់ចំណុចដែលត្រូវធ្វើការ download មកនេះគឺខ្ញុំមិនធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាទេបាទដោយសារតែការ download នេះខ្ញុំជឿថាបងប្អូនគឺដឹងច្រើនហើយបាទពីរបៀបនៃការ download អូខេអញ្ចឹងដោយកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញបាទទៅកាន់បងប្អូនគ្នាពីរបៀបនៃការបាទធ្វើការចុះឈ្មោះជាមួយនឹងគណនីវិញនេះតែម្ដងអូខេអញ្ចឹងបន្ទាប់ពីបងប្អូនគ្នាធ្វើការដំឡើងវារួចរាល់អស់ហើយអញ្ចឹងយើងចុចនឹងមកបាទចុចលើ app គណនីវិញបាទអញ្ចឹងបងប្អូនគ្នាបាទបន្ទាប់ពីបងប្អូនគ្នាធ្វើការចូលទៅក្នុងគណនីវិញដែលបងប្អូនគ្នាធ្វើការដំឡើងរួចហើយណាបាទអញ្ចឹងបងប្អូនគ្នានឹងឃើញទម្រង់បែបនេះបាទអញ្ចឹងទី1គឺបងប្អូនគ្នាអាចធ្វើការចុចនៅត្រង់ចំណុចនេះឬក៏បងប្អូនគ្នាអាចធ្វើការចុចរំលងក៏បានដែរអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចុចលើពាក្យថារំលងតែម្ដងបាទនៅពេលដែលបងប្អូនគ្នាចុចលើពាក្យរំលងមកគឺវានឹងនាំបងប្អូនគ្នាចូលមកក្នុងទម្រង់បែបនេះបាទហើយនេះគឺជាទង់ជាតិនៃប្រទេសនីមួយបាទគឺវាមាន3ប្រទេសដែលឲ្យគណនីវិញនឹងធ្វើការ support ជាមួយបានអូខេអញ្ចឹងសម្រាប់យើងនៅក្នុងប្រទេសខ្មែរយើងអាចធ្វើការជ្រើសរើសនៅភាសាខ្មែរបាទបន្តមកត្រង់ចំណុចនេះបាទគឺបងប្អូនគ្នាយើងត្រូវធ្វើការបំពេញនៅលេខទូរស័ព្ទដៃអញ្ចឹងខ្ញុំសូមបញ្ជាក់ត្រង់ចំណុចនេះទីសិនបាទត្រង់យើងធ្វើការបំពេញនៅលេខទូរស័ព្ទដៃណាបាទសម្រាប់លេខទូរស័ព្ទដៃដែលយើងធ្វើការចុះឈ្មោះជាមួយនឹងគណនីវិញគឺជាលេខទូរស័ព្ទដៃដែលយើងប្រើប្រាស់ជាប្រចាំហើយវាគឺជាចំណុចសំខាន់សម្រាប់ការបង្កើតរបស់យើងហើយបាទដោយសារតែលេខទូរស័ព្ទដៃនេះបើសិនជាយើងមានបញ្ហាឯកើតឡើងគឺយើងអាចធ្វើការបាទធ្វើការដំឡើងវាបានមកវិញហើយយើងអាចធ្វើការបំពេញលេខទូរស័ព្ទដៃនេះទៅគឺយើងអាចប្រើប្រាស់វិញបានហើយបាទបើសិនជាបងប្អូនគ្នាគ្រាន់តែធ្វើការបំពេញបាទលេខណាដែលយើងមិនបានប្រើប្រាស់ទេនៅពេលដែលគណនីនេះវាមានបញ្ហាអញ្ចឹងគឺយើងមិនអាចធ្វើការបើកវាយកមកប្រើវិញបានទេណាបងប្អូនគ្នាត្រូវចាំត្រង់ចំណុចនេះហើយការបង្កើតវាហ្នឹងក៏យើងត្រូវធ្វើការដាក់នៅឈ្មោះថ្ងៃខែឆ្នាំកំណើតឲ្យបានត្រឹមត្រូវដែរបាទដោយសារតែការបង្កើតនេះគឺយើងធ្វើការបង្កើតប្រើប្រាស់ជាប្រចាំបាទជារៀងរហូតតែម្ដងអូខេអញ្ចឹងបើសិនជាបងប្អូនគ្នាមានបញ្ហាអញ្ចឹងយើងមានថ្ងៃខែឆ្នាំកំណើតបានត្រឹមត្រូវភេទបានត្រឹមត្រូវគឺខាងគណនីវិញនឹងធ្វើការដោះស្រាយឲ្យបងប្អូនគ្នាឯងអូខេឥឡូវយើងកុំឲ្យខាតពេលយូរត្រង់ចំណុចនេះគឺយើងបំពេញនៅលេខទូរស័ព្ទដៃអូខេអញ្ចឹងខ្ញុំសូមធ្វើការបំពេញវាបន្តិចសិនបាទអូខេអញ្ចឹងបងប្អូនគ្នាបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការបំពេញនៅលេខទូរស័ព្ទដៃរួចរាល់អស់ហើយបាទអញ្ចឹងយើងធ្វើការចុចនៅកន្លែងសញ្ញាព្រួយតទៅមុខនេះបាទអញ្ចឹងការបង្កើតគណនីនេះបងប្អូនគ្នាកុំច្រឡំណាបងប្អូនទាំងអស់គ្នាគឺនៅក្នុងមួយរយៈកាលនេះគឺវិញគឺមានការអាប់ដេតថ្មីក្នុងការបង្កើតណាអញ្ចឹងបើសិនជាបងប្អូនគ្នាធ្វើការបង្កើតតាមការបង្ហាញរបស់គេនៅក្នុងវីដេអូចាស់ៗអញ្ចឹងបងប្អូនគ្នាមិនអាចធ្វើការបង្កើតបានទេណាបាទអញ្ចឹងនេះគឺជាវីដេអូអាប់ដេតថ្មីបាទសម្រាប់ធ្វើការបង្កើតហើយអូខេអញ្ចឹងយើងចុចកន្លែងសញ្ញាព្រួយទៅមុខបាទបងប្អូនគ្នាបន្ទាប់ពីបងប្អូនគ្នាចុចត្រង់ចំណុចនេះហើយបាទអញ្ចឹងគឺខាងក្រោមគឺវាដាក់ថាចុះឈ្មោះអញ្ចឹងបងប្អូនគ្នាគ្រាន់តែចុចនៅលើពាក្យថាចុះឈ្មោះនឹងមកបាទយើងចុចលើពាក្យចុះឈ្មោះបន្ទាប់មកគឺវានឹងឃើញទម្រង់បែបនេះបាទហើយបងប្អូនគ្នាត្រូវតែចុចនៅកន្លែងនេះ
ធ្វើការគ្រីសណាបើយើងយល់ស្របបាទតាមលក្ខខណ្ឌរបស់គណនីវិញបើសិនជាបងប្អូនអ្នកគ្នាមិនចុចត្រង់ចំណុចនេះទេគឺបងប្អូនអ្នកគ្នាក៏មិនអាចធ្វើការបង្កើតនៅគណនីវិញបានដែរអូខេអញ្ចឹងយើងចុចគ្រីសត្រង់ចំណុចហ្នឹងមកបាទបន្ទាប់មកបងប្អូនអ្នកគ្នាយើងធ្វើការចុចនៅពាក្យបន្តនៅខាងក្រោមនេះបាទអញ្ចឹងយើងចុចត្រង់ចំណុចហ្នឹងបាទបន្តមកគណនីវិញនឹងធ្វើការផ្ញើលេខកូដបាទចំនួន6ខ្ទង់ចូលទៅលេខទូរស័ព្ទដៃអូខេឥឡូវគណនីវិញនេះគឺខ្ញុំដាក់លេខទូរស័ព្ទដៃនៅក្នុងដាក់លេខទូរស័ព្ទនៅក្នុងទូរស័ព្ទដៃមួយទៀតអញ្ចឹងណាអូខេអញ្ចឹងឥឡូវខ្ញុំសូមធ្វើការបំពេញនៅលេខកូដមួយនេះសិនបាទអូខេអញ្ចឹងបងប្អូនអ្នកគ្នាបន្ទាប់ពីបងប្អូនអ្នកគ្នាធ្វើការបំពេញនៅលេខកូដនេះហើយអញ្ចឹងបើសិនជាបងប្អូនអ្នកគ្នាធ្វើការបង្កើតរួចរាល់អស់ហើយណាបងប្អូនអ្នកគ្នាចង់ធ្វើការយកលេខទូរស័ព្ទដៃនេះយកទៅបង្កើតម្ដងទៀតគឺមិនបានទេណាគឺមិនបានទេហើយបងប្អូនអ្នកគ្នាការបំពេញគឺយើងត្រូវធ្វើការបំពេញឲ្យនេះដែរបាទព្រោះអីវាមាននីតិរបស់វាគឺនៅលោត្រង់ចំណុចនេះតែម្ដងអញ្ចឹងបើសិនលេខទូរស័ព្ទដែលបងប្អូនអ្នកគ្នាធ្វើការបង្កើតរួចហើយគឺបងប្អូនអ្នកគ្នាមិនអាចធ្វើការបង្កើតបានទៀតទេណាបងប្អូនអ្នកគ្នាត្រូវយល់ត្រង់ចំណុចនេះអូខេបន្ទាប់មកយើងចុចលើពាក្យបន្ទាប់នេះមកបាទឬក៏ continue បាទយើងចុចត្រង់ចំណុចនេះអូខេឥឡូវយើងចូលមកចំណុចនេះមួយទៀតដែរហើយចំណុចនេះក៏មានបងប្អូនខ្លះក៏នៅតែភ្លាំងផ្្លាត់នៅត្រង់ចំណុចនេះដែរអញ្ចឹងត្រង់ចំណុចនេះគឺគេដាក់ថាខ្ញុំមានគណនីវិញណាបើសិនជាបងប្អូនគ្នាមានគណនីវិញគឺបងប្អូនគ្នាគ្រាន់តែធ្វើការបំពេញនៅលេខទូរស័ព្ទដៃបន្ទាប់មកយើងធ្វើការបំពេញនៅពាក្យសម្ងាត់ដែលយើងធ្វើការចុះឈ្មោះជាមួយនឹងគណនីវិញណាបាទអញ្ចឹងសម្រាប់បងប្អូនគ្នាដែលធ្វើការបង្កើតថ្មីបាទអញ្ចឹងយើងកុំមើលត្រង់ចំណុចនេះយើងត្រូវមើលត្រង់ចំណុចនេះបាទគឺបង្កើតគណនីថ្មីណាត្រង់ចំណុចនេះណាអញ្ចឹងយើងចុចត្រង់ចំណុចហ្នឹងមកបាទត្រង់ចំណុចនេះគឺជាចំណុចដែលសំខាន់ដែលបងប្អូនគ្នាត្រូវធ្វើការបំពេញឈ្មោះថ្ងៃខែឆ្នាំកំណើតភេទឲ្យបានត្រឹមត្រូវណាហើយត្រង់ចំណុចនេះគឺខ្ញុំបានធ្វើការបញ្ជាក់នៅខាងដើមវីដេអូហើយអញ្ចឹងត្រង់ចំណុចនេះគឺយើងត្រូវធ្វើការបំពេញឲ្យត្រូវជាមួយនឹងអត្តសញ្ញាណប័ណ្ណរបស់យើងបាទដើម្បីពេលដែលគណនីវិញរបស់យើងមានបញ្ហាកើតឡើងគឺយើងអាចធ្វើការសង្គ្រោះវាឡើងមកវិញបើសិនជាបងប្អូនគ្នាធ្វើការដាក់ខុសណានៅពេលដែលបងប្អូនគ្នាភ្លេចអញ្ចឹងនៅពេលដែលបងប្អូនគ្នាមានទឹកប្រាក់បាននៅក្នុងនេះក៏បងប្អូនគ្នាមិនអាចធ្វើការបើកបានដែរបើសិនជាគណនីវិញរបស់បងប្អូនគ្នាមានបញ្ហាអូខេឥឡូវដោយកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបំពេញបាទនៅ step មួយនេះឲ្យបានរួចរាល់សិនចាំខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាបន្តទៀតបាទនេះបងប្អូនគ្នាបាទអញ្ចឹងធ្វើការបំពេញនៅឈ្មោះបាទនាមតកូលឈ្មោះរបស់យើងបន្ទាប់មកយើងធ្វើការបំពេញនៅថ្ងៃខែឆ្នាំកំណើតរបស់យើងហើយត្រង់ចំណុចខាងក្រោមគឺភេទនេះគឺយើងដាក់ភេទរបស់យើងមកបាទភេទប្រុសដាក់ប្រុសភេទស្រីដាក់ស្រីអញ្ចឹងគឺយើងធ្វើការដាក់ឲ្យបានត្រឹមត្រូវតែម្ដងបាទខ្ញុំសូមបញ្ជាក់ឲ្យគឺបញ្ជាក់ម្ដងទៀតការដាក់នេះគឺយើងត្រូវដាក់ធ្វើម៉េចឲ្យបានត្រឹមត្រូវបាទអូខេបន្ទាប់ហើយបងប្អូនគ្នានឹងឃើញរូបិយប័ណ្ណនៅខាងក្រោមបាទអញ្ចឹងយើងចុចត្រង់ចំណុចសញ្ញាបាញ់ចុះក្រោមហើយយើងធ្វើការជ្រើសរើសជាដុល្លារបាទជាដុល្លារហើយបន្ទាប់មកខាងក្រោមគឺបងប្អូនគ្នាធ្វើការបំពេញនៅលេខកូដបាទលេខកូដអ្នកណែនាំណាអញ្ចឹងសម្រាប់លេខកូដរបស់ខ្ញុំគឺខ្ញុំបានដាក់នៅលើអេក្រង់នៃវីដេអូនេះហើយអញ្ចឹងបងប្អូនគ្នាអាចយកមកដាក់នៅត្រង់ចំណុចនេះបានណាត្រង់ចំណុចនេះគឺយើងអាចដាក់បានហើយសម្រាប់គណនីវិញនេះគឺខ្ញុំបានធ្វើការបង្កើតឲ្យគេទេបាទអញ្ចឹងខ្ញុំមិនសូមធ្វើការមិនបង្ហាញទេបាទនៅត្រង់ចំណុចខាងលើនេះណាអូខេបន្ទាប់មកបងប្អូនគ្នាបន្ទាប់ពីបងប្អូនគ្នាធ្វើការបំពេញលេខកូដអ្នកណែនាំរួចហើយយើងចុចនៅត្រង់ចំណុចគ្រីសនេះបាទយើងចុចគ្រីសមកបាទបន្ទាប់មកយើងធ្វើការចុចលើពាក្យថាបន្ទាប់បាទយើងចុចត្រង់ចំណុចខាងក្រោមបាទអូខេបងប្អូនគ្នាបាទអញ្ចឹងឥឡូវយើងមកដល់ចំណុចទី4បាទនេះគឺជាជំហានទី4បាទហើយជំហាននេះគឺជាជំហានដែលយើងចង់និយាយថាវាមានសារៈសំខាន់មែនទែនហើយនេះគឺជាលេខកូដចំនួន4ខ្ទង់បាទអញ្ចឹងសម្រាប់លេខកូដមួយនេះគឺជាលេខកូដដែលយើងត្រូវធ្វើការចងចាំតែម្ដងទោះបីជាយើងយកលុយយកទៅដាក់ក៏យើងត្រូវការលេខកូដនេះទោះបីជាយើងដកលុយចេញមកវិញក៏យើងត្រូវការលេខកូដចំនួន4ខ្ទង់នេះដែរណាខ្ញុំសូមបញ្ជាក់ហើយសម្រាប់បងប្អូនដែលរកលុយតាមអនឡាញដែលគាត់តែងតែសួរខ្ញុំថាតើនៅពេលដែលយើងមានលុយដែលយើងរកលុយតាមអនឡាញហើយចូលនៅក្នុងគណនីវិញតើយើងត្រូវដកយ៉ាងម៉េចបាទអូខេអញ្ចឹងត្រង់ចំណុចនេះខ្ញុំសូមបញ្ជាក់បាទគឺយើងមិនពិបាកទេយើងគ្រាន់តែយកទូរស័ព្ទដៃរបស់យើងដែលមានលេខរបស់យើងហ្នឹងណាយើងគ្រាន់តែទៅដល់កន្លែងភ្នាក់ងារវិញយើងគ្រាន់តែប្រាប់គេថាបងខ្ញុំចង់ដកលុយណាយើងគ្រាន់តែប្រាប់គេប៉ុណ្្នឹងមកគឺគេសួរថាតើយើងចង់ដកលុយតាមណាបាទតាមកាតឬក៏តាម app
បាទតាម app ហ្នឹងគឺយើងតាមទូរស័ព្ទដៃហ្នឹងអញ្ចឹងយើងគ្រាន់តែធ្វើការបង្ហាញនៅលេខទូរស័ព្ទដៃរបស់យើងមកហើយយើងប្រាប់ចំនួនទឹកប្រាក់ដែលយើងចង់ធ្វើការដកបាទតែប៉ុណ្្នឹងមកគឺគេដកអីគេដកឲ្យយើងប៉ុន្តែយើងក៏ត្រូវធ្វើការបំពេញលេខកូដចំនួន4ខ្ទង់នេះដែរហើយសម្រាប់លេខកូដ4ខ្ទង់នេះគឺយើងមិនត្រូវឲ្យភ្នាក់ងារវិញហ្នឹងស្គាល់ទេណាគឺគេឲ្យម៉ាស៊ីនមួយដើម្បីឲ្យយើងចុចអញ្ចឹងយើងធ្វើការបិទបាំងកុំឲ្យគេឃើញអសោះបាទលេខកូដ4ខ្ទង់នេះគឺជាលេខកូដដែលយើងត្រូវធ្វើការចងចាំណាត្រង់ចំណុចនេះអូខេឥឡូវត្រង់ចំណុចនេះខ្ញុំសូមធ្វើការបំពេញវាបន្តិចសិនបាទអូខេអញ្ចឹងបងប្អូនអរគ្នាបន្ទាប់ពីបងប្អូនអរគ្នាធ្វើការបំពេញនៅលេខកូដបាទចំនួន4ខ្ទង់នេះរួចរាល់អស់ហើយអញ្ចឹងយើងក៏លេខមកមើលខាងក្រោមបាទគឺមានពាក្យថាបង្កើតអញ្ចឹងយើងចុចលើពាក្យហ្នឹងមកអូខេអញ្ចឹងបងប្អូនអរគ្នាបន្ទាប់ពីបងប្អូនអរគ្នាធ្វើការបំពេញបាននៅលេខកូដចំនួន4ខ្ទង់រួចរាល់អស់ហើយបងប្អូនអរគ្នានឹងចូលមកក្នុងគណនីរបស់បងប្អូនអរគ្នាអញ្ចឹងសម្រាប់លេខកូដ4ខ្ទង់នេះដូចខ្ញុំបានបញ្ជាក់ហើយបញ្ជាក់ទៀតគឺវាមានសារៈសំខាន់មែនទែនបាទសម្រាប់បងប្អូនអរគ្នាបាទអញ្ចឹងមូលហេតុអីបានខ្ញុំថាវាមានសារៈសំខាន់ដោយសារតែនៅពេលដែលយើងចូលទៅមើលលុយរបស់យើងហ្នឹងក៏យើងត្រូវតែធ្វើការបំពេញនៅលេខទូរស័ព្ទលេខកូដចំនួន4ខ្ទង់នេះដែរអូខេឥឡូវខ្ញុំសូមធ្វើការបំពេញសិនដើម្បីចូលឲ្យបងប្អូនអរគ្នាមើលបាទបាននៅពេលដែលបងប្អូនអរគ្នាបំពេញលេខកូដហើយអញ្ចឹងយើងចុចលើពាក្យយល់ព្រមមកអូខេវានឹងឃើញអ្នកចំនួនទឹកលុយបាទអញ្ចឹងនេះគឺទឹកលុយនេះគឺមិនមែនខ្ញុំដាក់ចូលទេណាបងប្អូនអរគ្នាបាទគឺជាទឹកលុយដែលខ្ញុំបានធ្វើការរកបាទជាមួយនឹងកម្មវិធីអនឡាញផ្សេងៗអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលចង់រកលុយតាមអនឡាញគឺបងប្អូនអរគ្នាគឺត្រូវតែមាន wallet នឹងមួយបាទដូចជាគណនីវិញបាទ ABA ឬក៏ True Money ឬក៏ PayGo wallet ជាដើមណាគឺវាល្អសម្រាប់បងប្អូនអរគ្នាដែលចង់រកលុយតាមអនឡាញនេះគឺខ្ញុំលេងជាមួយនឹង USME ដែលខ្ញុំបានធ្វើការផុសរូបមួយសន្លឹកគឺខ្ញុំទទួលបានទឹកប្រាក់$4បាទ$4កន្លះនេះបាទនេះឃើញទេ$4កន្លះហើយបងប្អូនអរគ្នាប្រហែលជាឃើញគេដាក់ USME ណា USME អូខេឥឡូវខ្ញុំសូមធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាតិចសិនបាទនេះគឺជាការផ្ទេរប្រាក់អញ្ចឹងគឺការផ្ទេរប្រាក់គឺមានន័យថាការផ្ទេរប្រាក់ពីគណនីវិញទៅគណនីវិញមួយគឺយើងមើលខាងលើនេះបាទខាងលើនេះយើងនឹងឃើញទេបាទអូខេអញ្ចឹងយើងគ្រាន់តែធ្វើការបំពេញលេខបំពេញគណនីដែលយើងចង់ធ្វើការវាយចេញបន្ទាប់មកយើងធ្វើការបំពេញបាទនៅទឹកប្រាក់ដែលយើងចង់វាយចេញបន្ទាប់មកយើងធ្វើការចុចលើពាក្យថាផ្ញើបន្ទាប់មកគឺវានឹងឲ្យបងប្អូនគ្នាធ្វើការបំពេញនៅលេខកូដចំនួន4ខ្ទង់ដដែលអូខេអញ្ចឹងយើងបែរថយក្រោយវិញហើយខាងក្រោមនេះគឺជាកន្លែងវិញវេលុយអញ្ចឹងមានន័យថាយើងវេលុយទៅក្នុងទូរស័ព្ទដៃគេផ្សេងណាបាទគឺយើងនឹងទទួលលេខកូដចំនួន8ខ្ទង់លេខកូដ8ខ្ទង់នេះគឺយើងអាចយកទៅឲ្យគេនឹងធ្វើការដកទឹកប្រាក់បានណាលេខកូដ8ខ្ទង់អូខេខាងក្រោមគឺវិញទៅធនាគារបាទទៅ bank ផ្សេងគឺយើងអាចធ្វើការវាចេញបានហើយនេះគឺក្រៅប្រទេសបាទអញ្ចឹងត្រង់ចំណុចខាងក្រោមនេះគឺដូចជាមិនសូវមានអ្នកដែលប្រើប្រាស់ទេបាទសម្រាប់យើងរកលុយតាមអនឡាញគឺយើងធ្វើការត្រឹមតែខាងប្រព័ន្ធនេះទេណាអូខេឥឡូវខ្ញុំសូមបែកថយមកក្រោយវិញហើយកន្លែងនេះគឺជាកន្លែងដែលយើងត្រូវធ្វើការបញ្ចូលទឹកប្រាក់បាទបញ្ចូលទឹកប្រាក់គឺយើងអាចធ្វើការបញ្ចូលបានបាទដោយនេះគឺលេខយើងខ្លួនឯងហើយនេះគឺជាលេខទូរស័ព្ទដៃអ្នកផ្សេងហើយនេះគឺជាកន្លែងដែលយើងធ្វើការទិញបាទនៅលេខកាតណាលេខកាតអូខេបងប្អូនគ្នាប្រហែលជាយល់ហើយបាទត្រង់នេះគឺជាវិក័យប័ត្រទេបាទហើយការដកប្រាក់ហើយដូចជាអត់មានអីត្រូវធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាទេបាទអញ្ចឹងបងប្អូនគ្នាខ្ញុំជឿថាបងប្អូនគ្នានឹងយល់បាទនឹងយល់នៅក្នុងវីដេអូមួយនេះពាក់ព័ន្ធទៅលើការបង្កើតនៅគណនីវិញបាទដើម្បីធ្វើការរកលុយតាមអនឡាញឬក៏បងប្អូនគ្នាធ្វើការបង្កើតវាមួយដើម្បីធ្វើការផ្ទុកលុយដែលខ្លួនឯងអញ្ចឹងបើសិនជាបងប្អូនគ្នាចង់ឲ្យធ្វើការបង្កើតនៅគណនីនេះវាបាន full ណាបាន full បងប្អូនគ្នាក៏អាចធ្វើការយកអត្តសញ្ញាណប័ណ្ណរបស់បងប្អូនគ្នាបាទទៅកាន់ភ្នាក់ងារវិញដើម្បីឲ្យគេធ្វើការ verify ជាមួយនឹងអត្តសញ្ញាណប័ណ្ណរបស់បងប្អូនគ្នាអញ្ចឹងបងប្អូនគ្នាក៏អាចធ្វើការដកលុយបាទច្រើនជាង$2000ក្នុងមួយថ្ងៃដូចជា1000ឬក៏2000ខ្ញុំចង់ផ្លេចត្រង់ចំណុចនេះដែរអូខេអញ្ចឹងបងប្អូនគ្នាអញ្ចឹងបងប្អូនគ្នាអាចចុចលើកន្លែងសញ្ញាត្រី3បន្ទាប់មកបងប្អូនគ្នាក៏អាចរកលេខកូដអ្នកណែនាំបងប្អូនគ្នាចុចនៅកន្លែងនេះបាទប្រាប់មិត្តភ័ក្តិណាបាទនេះគឺលេខកូដរបស់យើងគឺនៅត្រង់ចំណុចនេះតែម្ដងណាអូខេអញ្ចឹងបងប្អូនគ្នាបាទសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយទៀតបើសិនជាបងប្អូនគ្នានៅមានចម្ងល់បងប្អូនគ្នាក៏អាច comment នៅខាងក្រោមវីដេអូឬក៏អាចឆាតមកតាមរយៈ Facebook របស់ខ្ញុំក៏បានដែរអូខេអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ